មរិមាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Aryong Pharma Cambodia រឿងនេះគឺថាមានបរិសុទ្ធម្នាក់បាទគាត់ថាគាត់ចុកឈាមហ្នឹងពេលដែលគាត់បានចាញ់បោកប្រពន្ធគាត់ប្រពន្ធគាត់ថាបងឲ្យយើងបែកផ្លូវគ្នាទៅយើងកុំឲ្យខ្ញុំចងកព្រោះតែអញ្ចឹងខ្ញុំត្រូវតែសម្លាប់ខ្លួនហើយអញ្ចឹងប្តីនឹងគឺអត់មានហេតុផលសោះចាញ់បានការបានកូនមួយហើយណាបើតែផ្ដិតមេដៃនៅឃុំបាទមេដៃនៅឃុំស្រាប់តែបន្ទាប់បានប្រហែលខែផងប្រពន្ធនឹងបោះធៀបការមួយផ្លាច់ណ៎ប្រពន្ធបោះធៀបការមានការថ្ងៃ19ខែមុខទេបាទ19ខែខែ5យើងមានជើងយើងហ្នឹងបាទហើយគេអញ្ជើញព្រោះឃើញនឹងមកហើយបាទនិយាយសាយគេជឿញហើយចាប់ថ្ងៃនេះខ្ញុំទៅមើលអស់នេះបាទនឹងបរិសម្នាក់ហ្នឹងគាត់ហោះចិត្តហ្មងបាទគាត់ឈ្មោះអិនសុភាពគាត់អាយុ40ឆ្នាំហើយភិក្ខុខាងស្រីនោះឈ្មោះព្រំប៉ោគាត់រស់នៅភូមិស្វាយឃុំបឹងសាឡាងខាងជើងស្រុកកំពង់ត្រាចខេត្តកំពតបាទនេះគឺមួយរឿងទៅបាទហើយរឿងនេះភិក្ខុខាងប្តីគេថាគាត់មិនយល់បាទហោះចិត្តមកហោះចិត្តប្រពន្ធគាត់ធ្វើអញ្ចឹងហើយមានកូនមួយហើយរស់នៅដល់សុខទៀតណាបាទប៉ុន្តែដោយសារគាត់បើភ្នំពេញមកធ្វើកម្មការីរោងចក្រទៅប្រហែលជាអាចឃើញគេលោជាងលោកប្តីហ្នឹងណាអាចដែរបាទក៏លួងលោកប្តីឲ្យប្តិតមេដាយដល់ឃុំបាទប៉ុន្តែអាការលេងលះនៅឃុំឥឡូវនេះគាត់បោះធៀបការគាត់ការនៅថ្ងៃ19ខាងមុខអញ្ចឹងបងប្អូនសាធារណជនមេត្តាអញ្ជើញចូលរួមពិធីការផងចាំមើលវត្តបែកផ្សាយយ៉ាងម៉េចបា